វីវីសូមក្រាបថ្វាយបង្គំព្រះអង្គ សូមឲ្យព្រះអង្គមានប្រជញ្ញយឺនយូរម៉ឺនឆ្នាំ។ ថ្ងៃនេះវីវីមានរឿងចង់ទូលព្រះអង្គ សូមព្រះអង្គមេត្តាព្រះសម្ដាប់ និងកុំឆ្ងល់កុំខ្ញាល់ជាមួយទូបង្គំអីណា។ ទូបង្គំមកនេះគឺទូបង្គំចង់លេងលះជាមួយព្រះអង្គ។ ថាម៉េចព្រះអង្គមិនព្រម? ហេតុអ្វី ហេតុអ្វីបានជាព្រះអង្គមិនព្រម? ព្រះអង្គមានយល់ពីអារម្មណ៍របស់ទូបង្គំដែរឬទេ? រស់នៅក្នុងព្រះរាជវាំង ព្រះអង្គមានស្រីស្នំច្រើនណាស់ ព្រះអង្គបំភ្លេចអស់ហើយអនុស្សាវរីយ៍កំសត់កំរដែលពួកយើងស្រឡាញ់គ្នាដំបូង និងពាក្យសន្យាដែលព្រះអង្គបានសន្យាជាមួយទូបង្គំ ព្រះអង្គភ្លេចអស់ហើយ ព្រះអង្គទុកទូបង្គំចោល។ ពួកស្រីស្នំទាំងនោះគេមកធ្វើបាបទូបង្គំ ទូបង្គំពិតជាមិនអាចឈ្នះគេបានទេ។ ព្រះអង្គ សូមព្រះអង្គកុំខ្ញាល់នឹងទូបង្គំអី ព្រះអង្គដោះលែងទូបង្គំទៅ។ ទូបង្គំមិនស័ក្តិសម ទូបង្គំមិនស័ក្តិសមនឹងព្រះអង្គនោះទេ។ ទូបង្គំចង់ធ្វើជាប្រជានារីសាមញ្ញធម្មតា មានស្នេហាប្តីប្រពន្ធទូទៅ រស់នៅបែបស្រុកស្រែ វាជាក្តីសុខរបស់ទូបង្គំ ប្រពន្ធមួយប្តីមួយ។ ដូច្នេះសូមព្រះអង្គ សូមព្រះអង្គដោះលែងទូបង្គំទៅណា។ ព្រះអង្គ សូមព្រះអង្គដោះលែងទូបង្គំទៅណា។ ទូបង្គំសូមអង្វរ។